កាលពី 4,500 លានឆ្នាំមុននៅក្រោយពេលដែលសារធាតុប្រមាណជា 99.9% នៃប្រព័ន្ធព្រះអាទិត្យបានប្រមូលផ្ដុំគ្នាបង្កើតទៅជាព្រះអាទិត្យរួចហើយសារធាតុដែលនៅសេសសល់ពីនោះក៏បានប្រមូលផ្ដុំគ្នាបន្តិចម្ដងបន្តិចម្ដងបង្កើតទៅជាភពដោយនៅក្នុងចំណោមនោះក៏មានភពផែនដីរបស់យើងមួយផងដែរដែលជាភពទី3រាប់ពីព្រះអាទិត្យគេអាចនិយាយបានថាអ្វីៗកើតឡើងចេញពីល្អងធូលីដ៏ទុយល្អិតដែលស្ថិតនៅវិលវល់ជុំវិញព្រះអាទិត្យក្រោមឥទ្ធិពលនៃកម្លាំងទំនាញល្អងធូលីដ៏ទុយល្អិតនោះបានប្រមូលផ្ដុំគ្នាពីដំបូងជាដុំថ្មតូចៗរួចហើយដុំថ្មតូចៗទាំងនេះប្រមូលផ្ដុំគ្នាទៅជាបំណែកកាន់តែធំឡើងបន្តិចម្ដងបន្តិចម្ដងរហូតដល់រាប់លានឆ្នាំក្រោយមកក៏មានម៉ាស់និងកម្លាំងទំនាញគ្រប់គ្រាន់បង្កើតទៅជាដុំដែលមានរាងស្វែហើយដែលគេអាចហៅថាជាភពភពផែនដីដែលទើបនឹងចាប់កំណើតឡើងជាដំបូងនោះត្រូវរងនឹងការប៉ះទង្គិចជាប់ជាប្រចាំជាមួយនឹងបំណែកអាចផ្កាយឬផ្កាយដុះកន្ទុយដែលស្ថិតនៅក្នុងគន្លងតារាវិថីក្បែរគ្នាហើយការប៉ះទង្គិចគ្នានៅពេលនោះបានធ្វើឲ្យផែនដីរបស់យើងអាចប្រមូលផ្ដុំធាតុផ្សំបានកាន់តែច្រើនឡើងច្រើនឡើងហើយទំហំក៏កាន់តែរីកធំឡើងទៅតាមនោះផងដែរក៏ប៉ុន្តែនៅពេលនោះផែនដីរបស់យើងមិនមែនប៉ះទង្គិចតែជាមួយនឹងបំណែកអាចផ្កាយឬផ្កាយដុះកន្ទុយនោះទេក៏ប៉ុន្តែមានការប៉ះទង្គិចដ៏អស្ចារ្យមួយទៀតដែលបានបន្សល់ទុកនៅផលវិបាកដ៏សំខាន់បំផុតដល់ភពផែនដីនិងដល់មនុស្សជាតិយើងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅប្រមាណជា100លានឆ្នាំក្រោយការចាប់កំណើតនៃប្រព័ន្ធព្រះអាទិត្យនៅពេលដែលផែនដីបានកើនទំហំជិតប៉ុណ្ណឹងសពថ្ងៃគូនភពតូចមួយដែលគេឲ្យឈ្មោះថាតេយ៉ាដែលមានទំហំប្រហែលជាពាក់កណ្ដាលនៃភពផែនដីពូលគូទំហំប្រហែលនឹងភពអង្គារបានហោះមកបុកនឹងភពផែនដីរបស់យើងកម្លាំងទង្គិចបានធ្វើឲ្យភពទាំងពីរនេះត្រូវរលាយចូលគ្នាក៏ប៉ុន្តែក្នុងពេលជាមួយគ្នានោះដោយសន្តិការប៉ះទង្គិចគ្នាបានកើតឡើងនៅក្នុងទឹះដៅបញ្ឆិតដូច្នេះផ្នែកខ្លះនៃគូនភពតេយ៉ាព្រមទាំងផ្នែកខ្លះនៃផែនដីត្រូវខ្ទាតចេញទៅក្នុងទីអវកាសហើយខ្លាញ់ទៅជាបំណែកខ្លះតូចខ្លះធំស្ថិតនៅវិលជុំវិញនឹងភពផែនដីបំណែកអស់ទាំងនេះហើយដែលក្រោយមកបានប្រមូលផ្ដុំគ្នាបន្តិចម្ដងបន្តិចម្ដងបង្កើតបានទៅជាព្រះច័ន្ទដែលវិលជុំវិញភពផែនដីរបស់យើងរហូតមកទល់នឹងសប្ដាហ៍ថ្ងៃនេះឥទ្ធិពលនៃកម្លាំងទង្គិចនៅពេលនោះបានធ្វើឲ្យអាក់ផែនដីពូលគឺអាក់នៃចលនាវិលជុំវិញខ្លួនឯងរបស់ភពផែនដីត្រូវត្រេតរហូតមកទល់នឹងពេលបច្ចុប្បន្នហើយភាពត្រេតនៃអាក់របស់ផែនដីនេះហើយដែលជាកត្តាដ៏សំខាន់មួយធ្វើឲ្យផែនដីរបស់យើងមានអាកាសធាតុដែលចែកចេញទៅជារដូវកាលយ៉ាងទៀងទាត់លើពីនេះទៅទៀតវត្តមានរបស់ព្រះច័ន្ទនៅវិលជុំវិញភពផែនដីហាក់ដែលមានទំហំរហូតដល់ទៅជិត 30% នៃទំហំរបស់ភពផែនដីវាបានបង្កើតឲ្យមានទៅជាតុល្យភាពនៃកម្លាំងទំនាញមួយដែលជួយឲ្យអផែនដីរបស់យើងមានលំនឹងដែលនេះជាកត្តាដ៏ចម្បងមួយធ្វើឲ្យអាកាសធាតុនៅលើភពផែនដីមានលំនឹងមិនសូវប្រែប្រួលខ្លាំងហើយដែលជាកត្តាដ៏សំខាន់សម្រាប់ការវិវត្តនៃជីវិតព្រះច័ន្ទ
ក៏បានជួយឲ្យចលនាវិលជុំវិញខ្លួនឯងរបស់ផែនដីត្រូវបន្ថយល្បឿនយ៉ាងខ្លាំងផងដែរដែលជាហេតុធ្វើឲ្យថ្ងៃនៅលើភពផែនដីយើងនេះមានរយៈពេលកាន់តែវែងពូលគឺមួយថ្ងៃដែលពីមុនមានត្រឹមតែ6ម៉ោងត្រូវអូសបន្លាយពេលបន្តែម្ដងរហូតកើនឡើងដល់ទៅ24ម៉ោងដូចជាពេលបច្ចុប្បន្ននេះកាន់ពីដើមដំបូងឡើយនៅពេលដែលផែនដីទើបនឹងកកើតជារូបរាងឡើងការប៉ះទង្គិចជាមួយនឹងកូនភពទីយ៉ាក៏ដូចជាការប៉ះទង្គិចស្ទើរជាប់ជាប្រចាំជាមួយនឹងបំណែកទូចធំជាច្រើនផ្សេងទៀតបានធ្វើឲ្យផែនដីមានសីតុណ្ហភាពក្តៅខ្លាំងគឺក្តៅរហូតដល់ទៅប្រមាណជាង1000អង្សាដែលធ្វើឲ្យគ្រប់អវ័យត្រូវរលាយទៅជាសារធាតុរាវប្រៀបដូចជាកំអែភ្នំភ្លើងនៅគ្រប់ទីកន្លែងទាំងអស់គេអាចនិយាយបានថាភពផែនដីរបស់យើងនៅពេលនេះត្រូវគ្របដណ្ដប់ទៅដោយមហាសមុទ្រគ្រប់ទីកន្លែងគ្រាន់តែសមុទ្រនោះមិនមែនជាសមុទ្រទឹកតែជាមហាសមុទ្រនៃកំអែភ្នំភ្លើងហើយក្រាំអតិពលនៃកម្លាំងទំនាញសារធាតុដែកនិងនីកែលព្រមទាំងសារធាតុផ្សេងៗទៀតដែលមានដងស៊ីតេខ្ពស់និងទម្ងន់ធ្ងន់ត្រូវធ្លាក់ចុះទៅបែកខាងក្រោមចំណែកឯសារធាតុស្រាលស្រាលជាងស្ថិតនៅស្រទាប់ខាងលើក្រោយមកទៀតនៅពេលដែលបំណែកភាគច្រើនដែលនៅលើគន្លងតារាវិថីជាមួយគ្នាបានប៉ះទង្គិចហើយរលាយចូលគ្នាជាមួយនឹងភពផែនដីហេតុការប៉ះទង្គិចគ្នាក៏កើតមានកាន់តែតិចទៅហើយសីតុណ្ហភាពនៅលើភពផែនដីក៏ចាប់ផ្ដើមថយចុះបន្តិចម្ដងរហូតដល់ពេលមួយស្រទាប់ខាងលើនៃភពផែនដីក៏ចាប់ផ្ដើមកករឹងទៅជាផ្នែកមួយដែលគេឲ្យឈ្មោះថាសម្បកផែនដីចំណែកឯសារធាតុដែកនិងនីកែលដែលធ្លាក់ចុះទៅខាងក្រោមក៏ប្រមូលផ្ដុំគ្នាបង្កើតទៅជាស្នូលផែនដីដែលសម្បូរទៅដោយសារធាតុដែកនេះហើយដែលបង្កើតឲ្យមានទៅជាដែនម៉ាញេទិកជុំវិញភពផែនដីរបស់យើងហើយជារបាំងជួយការពារផែនដីពីកម្លាំងខ្យល់របស់ព្រះអាទិត្យក៏ដូចជាសារធាតុវិទ្យុសកម្មផ្សេងទៀតមកពីទីអវកាសដែលនេះវាគឺជាកត្តាដ៏ចម្បងមួយសម្រាប់ការកកើតជីវិតនៅពេលក្រោយៗមកទៀតក៏ប៉ុន្តែមុននឹងជីវិតអាចកកើតឡើងបាននៅលើភពផែនដីគេត្រូវការនៅធាតុផ្សំដ៏ចម្បងមួយដែលមិនអាចខ្វះបានគឺទឹកនៅក្នុងពេលបច្ចុប្បន្ននេះគេដឹងថាផ្ទៃនៃភពផែនដីរហូតដល់ទៅជាង 70% ត្រូវគ្របដណ្ដប់ទៅដោយទឹកសមុទ្រក៏ប៉ុន្តែសំណួរចំឡើងថាតើទឹកដ៏ច្រើនសន្ធឹកសន្ធាប់នេះមានប្រភពដើមចេញមកពីណាជាទូទៅប្រភពដើមនៃទឹកលើភពផែនដីគឺជាអាថ៌កំបាំងដែលតែងតែជាប្រធានបទនៃការជជែកដេញដោលគ្នារវាងអ្នកវិទ្យាសាស្ត្រហើយការយល់ដឹងទៅលើចំណុចនេះក៏តែងតែមានការវិវត្តប្រែប្រួលជាច្រើនដំណាក់កាលផងដែរក៏ប៉ុន្តែយោងតាមលទ្ធផលនៃការសិក្សាស្រាវជ្រាវចុងក្រោយបង្អស់អ្នកវិទ្យាសាស្ត្របានកំណត់ថាប្រភពនៃម៉ូលេគុលទឹកដើមដំបូងលើភពផែនដីត្រូវចែកចេញជាពីរផ្នែកផ្សេងគ្នាមួយផ្នែកគឺមានប្រភព
ចេញពីធាតុផ្សំដើមដំបូងរបស់ភពផែនដីពោលគឺម៉ូលេគុលទឹកស្ថិតនៅក្នុងដំណាច់តូចធំទាំងឡាយដែលប្រមូលផ្ដុំគ្នាបង្កើតទៅជាភពផែនដីកាលពីដើមដំបូងចំណែកឯម៉ូលេគុលទឹកមួយផ្នែកទៀតគឺមានប្រភពចេញពីអាចផ្កាយឬផ្កាយដុះកន្ទុយដែលធ្លាក់មកលើភពផែនដីនៅពេលក្រោយៗមកទៀតកាលពីដើមដំបូងឡើយដោយសារតែផែនដីមានសីតុណ្ហភាពក្តៅខ្លាំងពេកម៉ូលេគុលទឹកអស់ទាំងនេះមិនអាចស្ថិតនៅជាសភាពរាវនៅលើដីបាននោះទេផ្ទុយទៅវិញវាត្រូវប្រមូលផ្ដុំគ្នាជាចំហាយទឹកស្ថិតនៅពាសពេញនៅក្នុងបរិយាកាសនៃភពផែនដីរហូតទាល់តែដល់ពេលដែលសីតុណ្ហភាពធ្លាក់ចុះដល់កម្រិតមួយទាបល្មមទើបចំហាយទឹកនេះប្រមូលផ្ដុំគ្នាទៅជាពពករួចហើយបង្កើតទៅជាភ្លៀងធ្លាក់ចុះមកលើផ្ទៃដីហើយបន្តែម្ដងបន្តែម្ដងទឹកភ្លៀងទាំងនេះបានប្រមូលផ្ដុំគ្នាដំបូងបង្កើតទៅជាថ្លុកត្រពាំងបឹងទន្លេហើយក្នុងរយៈពេលរាប់លានឆ្នាំក្រោយមកទៀតបរិមាណទឹកនៅលើផ្ទៃដីក៏កើនឡើងកាន់តែខ្លាំងហើយរីកសាយភាយរហូតបង្កើតបានទៅជាមហាសមុទ្រគិតត្រឹមប្រមាណជា3800លានឆ្នាំមុនពូលគឺប្រមាណជា700លានឆ្នាំក្រោយការចាប់កំណើតនៃប្រព័ន្ធព្រះអាទិត្យផែនដីរបស់យើងបានចាប់កំណើតឡើងទៅជាភពមួយដែលមានស្នូលនិងដែនម៉ាញេទិកមានព្រះច័ន្ទនិងមានចលនាវិលជុំវិញអាក់ប្រកបដោយលំនឹងព្រមទាំងមានសីតុណ្ហភាពធ្លាក់ចុះទាបល្មមដែលអាចឲ្យទឹកអាចថិតនៅជាសភាពរាវហើយប្រមូលផ្ដុំគ្នាជាមហាសមុទ្រនៅលើផ្ទៃដីជាប់ជាប្រចាំក្នុងពេលជាមួយគ្នាធម្មពលនៃកម្ដៅក្នុងស្នូលផែនដីបានរុញដីនៅបាតសមុទ្រឲ្យប៉ោងឡើងបង្កើតទៅជាភ្នំភ្លើងនិងជាកូនកោះតូចតូចជាច្រើនដែលប្រមូលផ្ដុំគ្នាបន្តិចម្ដងបន្តិចម្ដងទៅជាដីគោកនិងរាប់រយលានឆ្នាំក្រោយមកទៀតដីគោកនេះមានផ្ទៃកាន់តែធំឡើងរហូតបង្កើតបានទៅជាទ្វីប